មន្ត្រីអង្គការសង្គមស៊ីវិលអម្ពីលនៅក្រសួងមហាផ្ទៃប្រង់ប្រយ័ត្នខ្ពស់ក្នុងការផ្ដល់បានស្នាក់នៅអជនតរាយដល់ជនបរទេសនឹងត្រូវពិចារណាឲ្យគ្រប់ជ្រុងជ្រោយដើម្បីបញ្ជាផលប៉ះពាល់អវិជ្ជមានដល់រឿងនយោបាយនិងសង្គមនៅពេលអនាគតនាយកអង្គការសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាលោកសនជ័យលើកឡើងថាក្រសួងមហាផ្ទៃគួរតែមានផែនការឲ្យបានច្បាស់លាស់និងកំណត់ចំនួនជាលក្ខក្នុងការផ្ដល់បានស្នាក់នៅអជនតរាយ គិបិសិះផ្ដាល់ជូនជនជេវៀតណាមអញ្ញាតធូរត្រូវគ្រប់គ្រងឲ្យបានច្បាស់លាស់និងធានាពីសวัสดิភាពសង្គមនិងនយោបាយរយៈពេលវែងកាលពីខែសីហាឆ្នាំ2022ក្រសួងមហាផ្ទៃបានប្រកាសផ្ដល់បានស្ណាក់នៅអាចិនត្រៃដល់ជនបរទេសអន្តរប្រទេសដែលទទួលស្គាល់ដោយក្រសួងសម្រាប់ប្រើប្រាស់រួមមានការស្នើសុំសេវារដ្ឋាភិបាលសេវាសាធារណៈសេវាសុខភាពសេវាធនធានគាតេញលក់ដីធ្លីការធ្វើអាជីវកម្ម នឹងក We -uh ារสนับสนุนធ្វើការងារតាមរងចាក់ដល់ច្បាប់អនុញ្ញាតសម្រាប់ជនបរទេសសមាគមគមខ្មែរវៀតណាមឲ្យដឹងថាជនជាតិវៀតណាមដែលទទួលបានสนับสนุนអាចិន្ទ្រៃពីกระทรวงមហាផ្ទៃមានជាង100,000អ្នកកំពុងតែបំពេញបាយបត់និងលក្ខខណ្ឌដើម្បីទទួលបានសញ្ជាតិខ្មែរស្របច្បាប់ជាបន្តបន្ទាប់ប្រធានសមាគមខ្មែរវៀតណាមលោកស៊ឹមជីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9វិច្ឆិកាថា បានស្នើឱ្យអចិន្រៃយ៍ដែលបរវៀតណាមទទួលបានពីក្រសួងមហាផ្ទៃមានជាង100000នាក់នោះពេលនេះបរវៀតណាមមួយចំនួនកំពុងព្យាយាមបំពេញលក្ខខណ្ឌរបស់ក្រសួងមហាផ្ទៃដើម្បីទទួលបានសញ្ជាតិខ្មែរលោកអះអាងថាបច្ចុប្បន្ននេះសមាគមវៀតណាមបានពង្រីកសាខាចំនួន20ខេត្តក្រុងហើយនៅក្នុងប្រទេសកម្ពុជាទោះជាយ៉ាងណាលោកប៉ារិស័តថាសមាគមខ្មែរវៀតណាមមិនបានជួយអន្តរាគមន៍ដល់ជនជាតិវៀតណាមណាដល់ឆ្លងដែនមកកម្ពុជាខុសច្បាប់ ហើយជួយពួកគាត់ឲ្យរសនៅឆ្លោកច្បាប់នៅកម្ពុជានោះឡើយទៅទៅនៅបញ្ហានេះអ្នកនំពាកអគ្គនាយកឋានអន្តរប្រទេសលោកកែវវាន់ថនមិនបានបោសស្រាយចំពោះរឿងនេះទេនៅពេលមិទ្យុអាស៊ីសរ័យបានជូននោមអំពីរឿងនេះឲ្យលោកបានចេញទស្សនាបတ်ក៏ប៉ុន្តែអ្នកនំពាកក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់មិទ្យុអាស៊ីសរ័យកាលពីថ្ងៃទី16តុល្លាថាក្តីបារម្ភរបស់ប្រជារដ្ឋនិងមន្ត្រីសង្គមស៊ីវិលតែកទៅនៅការផ្ដោតសេចក្តីឲ្យជនបរទេសគឺជារឿងត្រឹមត្រូវ ក៏ប៉ុន្តែលោកអះអាងថារដ្ឋាភិបាលអនុវត្តការងារនេះស្របតាមច្បាប់របស់កម្ពុជាបរតវៀតណាមម្នាក់នោះនៅខេត្តកំពង់ឆ្នាំងដែលទទួលបានបានស្នាក់នៅអាចិនត្រៃនៅកម្ពុជាគឺលោកយ៉ោយ៉ាងដុងអាយុ60ឆ្នាំប្រាប់វិទ្យុអសីចរៃថាគ្រូសាស្ត្ររបស់លោក៣នាក់មានប្រពន្ធកូននិងរົບលោកទទួលបានស្នាក់នៅអាចិនត្រៃទាំងអស់គ្នាលោកបញ្ជាក់ថាបាននេះជួយឧបត្ថម្ភថវិកាពីរដ្ឋាភិបាលវៀតណាមដោយក្នុងមួយបាន ត្រូវបង់លុយឲ្យអាជ្ញាធរក្រមឯ250000រៀលហើយក្នុងរយៈពេល2ឆ្នាំត្រូវបង់លុយម្ដងលោកបន្តថែមថាបានស្នាក់នៅឯចន្ទ្រៃផ្ដាល់ភៀមងារជ្រលច្រើនដល់ក្រសួងលោកអាចរស់នៅកម្ពុជាមានសិទ្ធិទិញដីធ្លីផ្ទះនិងទទួលបានសេវាសាធារណៈផ្សេងៗទៀតចុំវិញនឹងរឿងនេះអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានយល់ឃើញថាការផ្ដាល់បានស្នាក់នៅឯចន្ទ្រៃឲ្យជនបរទេសគឺជាការបើកផ្លូវឲ្យជនជាតិវៀតណាមដែលឆ្លងដែនមកកម្ពុជាខុសច្បាប់រស់ បង្កហានិភ័យខ្ពស់ដល់ប្រជាពលរដ្ឋកម្ពុជានៅពេលខាងមុខរបាយការណ៍របស់ក្រសួងមហាផ្ទៃដែលចេញផ្សាយកាលពីឆ្នាំ2020បង្ហាញថាកិតត្រឹមខែមិថុនាឆ្នាំ2019កម្ពុជាបានបានស្នាក់នៅអជនតៃជូនជនជាតិវៀតណាមរឺនៅកម្ពុជាឆ្លបច្បាប់ចិត90000នាក់និងនៅសល់រាប់ម៉ឺននាក់ផ្សេងទៀតរបាយការណ៍បានថែមថាកម្ពុជាបានបដិសង្ឈិតខ្មែរដល់ជនជាតិវៀតណាមជាជាង70នាក់ទៀតកិតចាប់តាំងពីឆ្នាំ2022មកដល់បច្ចុប្បន្ន ខ្ញុំបាទទីនសាការីយាអស៊ីស្រីប្រធានីវ៉ាស៊ីនតោន